សូមស្វាគមន៍សម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជាពលឺព្រះអាទិត្យនាសេសេរដូវកំពុងចែងចាំងនៅលើរដ្ឋធានីប៉េកាំងដ៏ស្រស់ឆើតឆាយនៃសាធារណរដ្ឋប្រជាមានិតចិនប្រជាជនទីក្រុងប៉េកាំងមានក្តីរំភើបរីករាយឥតឧបមាដោយបានទទួលដំណឹងថាមិត្តដ៏អង្ដងអដំនិងជាទីគោរពស្រឡាញ់របស់ប្រទេសចិនគឺសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជានិងឥស្សរជនជាន់ខ្ពស់កម្ពុជាមួយចំនួនទៀតត្រូវស្ដេចយាងនឹងអញ្ជើញមកបំពេញព្រះទស្សនកិច្ចជាផ្លូវរដ្ឋនៅសាធារណរដ្ឋប្រជាមានិតចិនយើងការត្រៀមរៀបចំពិធីបដិសន្ធារកិច្ចដ៏អកធឹកអធមដើម្បីស្វាគមន៍គណៈប្រតិភូជនពោះកម្ពុជាកំពុងប្រព្រឹត្តទៅយ៉ាងសកម្មព្រះរាជាណាចក្រកម្ពុជានិងមហាប្រទេសចិនធ្លាប់មានការទំនាក់ទំនងគ្នាជាប្រវត្តិសាស្ត្រជាង1000ឆ្នាំមកហើយបច្ចុប្បន្ននេះចំណងទំនាក់ទំនងមិត្តភាពជាប្រពៃណីរវាងប្រទេសយើងទាំងពីរត្រូវបានពង្រឹងនិងពង្រីកដល់កម្រិតមួយគួរឲ្យមានមោទនភាពជាទីបំផុតនៅថ្ងៃទី14ខែធ្នូឆ្នាំ1960ឯកឧត្តមឧបនាយករដ្ឋមន្ត្រីអ៊ូឡានហូទទួលបន្ទុកតំបន់ម៉ុងគូលីស្វាយ័តនិងឯកឧត្តមអនុរដ្ឋមន្ត្រីការបរទេសជាវងហើយបានអញ្ជើញមកកាន់ស្ថានីយ៍រថភ្លើងតំបន់ស្វាយ័តម៉ុងគូលីទីក្រុងជិននីងដើម្បីរងចាំធ្វើបដិសន្ធារកិច្ចចំពោះគណៈប្រតិភូជនពោះកម្ពុជាដឹកនាំដោយសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជាព្រះទស្សនកិច្ចពេលនេះគឺជាការឆ្លើយតបទៅនឹងសេចក្តីអញ្ជើញរបស់ឯកឧត្តមប្រធានាធិបតីលីចៅជីនិងឯកឧត្តមនាយករដ្ឋមន្ត្រីជូអេនឡាញអមដងហែសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជានៅក្នុងព្រះដំណើរទស្សនកិច្ចពេលនោះមានជាអាចអ្នកមនាងមូនីកសម្តេចប៉ែនណុតឯកឧត្តមភូព្រឹងសម្តេចញឹកជូឡុងព្រះអង្គម្ចាស់ស៊ីសវត្តមេធាវីនិងព្រះអង្គម្ចាស់សត្រីសូរិយារៀងសីព្រះបុត្រីសម្តេចព្រះនរោត្តមសីហនុសម្តេចព្រះនរោត្តមសីហនុបានស្ដេចយាងចាកចេញពីស្ថានីយ៍រថភ្លើងទីក្រុងជិននិញតាមខ្សែរថភ្លើងពិសេសឆ្ពោះទៅកាន់រាជធានីប៉េកាំងសម្តេចព្រះនរោត្តមសីហនុព្រះអង្គធ្លាប់បានយាងមកបំពេញព្រះទស្សនកិច្ចពីរដងរួចមកហើយនៅសាធារណរដ្ឋប្រជាមានិតចិនលើកទី1គឺនៅឆ្នាំ1956និងលើកទី2នៅឆ្នាំ1958ឆ្លងកាត់ព្រះទស្សនកិច្ចទាំងពីរខាងលើនេះសម្តេចព្រះនរោត្តមសីហនុព្រះអង្គតតឃើញការរីកចម្រើនយ៉ាងជឿនលឿនលើគ្រប់វិស័យនិងសមិទ្ធផលដ៏ធំធេងទាំងឡាយដែលប្រជាជនចិនបានសម្ដែងឡើងក្រោមមាគ៌ារួមនៃការកសាងសង្គមនិយមនៅព្រឹកថ្ងៃទី15ខែធ្នូឯកឧត្តមប្រធានាធិបតី
លីចៅជីឯកឧត្តមអនុប្រធានាធិបតីកុងទីអ៊ូឯកឧត្តមប្រធានក្រុមប្រឹក្សាជូទ័រឯកឧត្តមនាយករដ្ឋមន្ត្រីជូអ៊ិនឡៃព្រមទាំងថ្នាក់ដឹកនាំជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនជាច្រើនរូបទៀតបានអញ្ជើញមករងចាំស្វាគមន៍គណៈប្រតិភូជាន់ខ្ពស់កម្ពុជានៅឯស្ថានីយ៍រថភ្លើងទីក្រុងប៉េកាំងនេះឱកាសនោះដែរព្រះបុត្រា២អង្គនៃសម្ដេចព្រះនរោត្តមសីហនុដែលកំពុងសិក្សានៅទីក្រុងប៉េកាំងក៏បានយាងមករងចាំព្រះបិតាព្រះអង្គផងដែរឯកឧត្តមប្រធានាធិបតីលីចៅជីបានស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតចំពោះព្រះប្រធានគណៈប្រតិភូជាន់ខ្ពស់កម្ពុជាសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានសម្ដែងនៅព្រះហឫទ័យរំភើបជាទីបំផុតចំពោះមហាបដិសន្ធារកិច្ចនេះដោយព្រះអង្គបានសម្ដែងក្នុងនាមនៃប្រជាជនកម្ពុជាទាំងអស់នូវមនោសញ្ចេតនាស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅចំពោះប្រជាជនចិនទូទាំងប្រទេសក្នុងទិសដៅរឹតចំណងសាមគ្គីភាពរវាងប្រជាជនយើងទាំងពីរឲ្យកាន់តែរីកចម្រើនទៅមុខជាលំដាប់ឯកឧត្តមប្រធានាធិបតីលីចៅជីបានដង្ហែសម្ដេចព្រះនរោត្តមសីហនុស្ដេចយាងប្រារព្ធពិធីត្រួតពលដែលមានតំណាងកងទ័ពជើងគោកជើងអាកាសនិងជើងទឹកធ្វើវន្ទនកិច្ចថ្វាយនឹងជូនជាកិត្តិយសយ៉ាងស្វាហាប់តំណាងប្រជាជនប្រជាពលករប្រជាកសិករថ្នាក់ដឹកនាំរដ្ឋអគ្គមេបញ្ជាការកងទ័ពទាំង3ប្រភេទបណ្ដាអង្គទូតទាំងអស់ប្រចាំនៅសាធារណរដ្ឋប្រជាមានិតចិនក៏បានអញ្ជើញចូលក្នុងពិធីបដិសន្ធាកិច្ចដ៏មហោឡារឹកនេះដែរបាទ
ក្នុងឱកាសនោះឯកឧត្តមប្រធានាធិបតីលីចៅជីបានអញ្ជើញថ្លែងសន្ទរកថាស្វាគមន៍គណៈប្រតិភូជនពោះកម្ពុជា罗罗登西哈那个情况底下，再一次光临我国的首都北京，我们感到非常愉快，不忍心，不仅代表中国人民和中华人民共和国政府，并且以我个人的名义向情况底下以及首都底下一起前来我国访问的干部室党委最高委员会副主席金乐阁下，干部室王国政府和无论首相阁下、也交通副首相阁下和其他国民们，表示最热烈的欢迎。哎，我当六天呢，特别累。ឯកឧត្តមលោកនាយករដ្ឋមន្ត្រីឯកឧត្តមលោកស្រីអស់លោកនិងមហាមិត្តទាំងឡាយខ្ញុំសូមឱកាសជម្រាបជូនសេចក្តីកតញ្ញូធម៌ដោយរំភើបញាប់ញ័រក្នុងព្រះសង្ឃថាឆ្លើយតបវិញនាឱកាសនោះដែរសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជាព្រះអង្គមានព្រះបន្ទូលថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះថ្នាក់ដឹកនាំនៃសាធារណរដ្ឋប្រជាមិត្តចិននិងចំពោះប្រជាជនចិនជាបងប្អូនទាំងអស់ដែលបានស្នើយាងព្រះអង្គមកបំពេញព្រះទស្សនកិច្ចជាផ្លូវរដ្ឋនាពេលនេះនិងចំពោះមហាបដិសន្ធារកិច្ចជាកិត្តិយសដ៏ពងពោះដល់យើងខ្ញុំដំណើរទស្សនកិច្ចរបស់យើងខ្ញុំពេលនេះគឺជាសក្ខីភាពនៃការរឹតចំណងមិត្តភាពសាមគ្គីភាពជាប្រពៃណីដែលស្ថិតនៅជាអមតៈរវាងប្រទេសយើងទាំងពីរសន្និបាតថាជាការទស្សនារវាងក្រុមញាតិប្រកបដោយមហាប្រតិព័ទ្ធដែលបានកើតឡើងរវាងគ្នានឹងគ្នាមហាវិថីនានានៃទីក្រុងបេកាំងក្នុងថ្ងៃនេះមានសភាពអធិកធមសម្បំអស្ចារ្យប្រៀបបានទៅនឹងពិធីបុណ្យមួយយ៉ាងមហោឡារឹកប្រជាជនចិនជាង400,000នាក់នាំគ្នាទ្រាំនឹងអាកាសធាតុត្រជាក់ដើម្បីចាំស្វាគមន៍ដោយក្តីរំភើបរីករាយឥតឧបមាថ្វាយនឹងជូនភ្ញៀវកិត្តិយសនៃព្រះរាជាណាចក្រមួយដែលស្ថិតនៅតាមដងទន្លេមេគង្គThank you.
ទីលានទីអានមែននេះឱកាសនេះបានប្រែក្លាយទៅជាមហាសកលនៃភាពស្បៃរីករាយនិងមនោសញ្ចេតនាស្រឡាញ់រាប់អានជាមហាមិត្តភាពយើងខ្ញុំសូមស្វាគមន៍សម្ដេចព្រះនរោត្តមសីហនុជាទីគោរពនិងសូមស្វាគមន៍គណៈប្រតិភូជនគោះនៃប្រទេសជាមិនដងវិថីរាប់គីឡូម៉ែត្របានប្រែក្លាយទៅជាដងទន្លេមួយដែលពុះកញ្ជ្រោលដោយសម្ដេចជ័យខូអបអរសាទរមិត្តភាពដ៏ធំធេងនិងរំលឹកដោយទង់ជាតិនៃប្រទេសទាំងពីរដ៏ប្រងព្រឹត្តមើលទៅដូចជាដងទន្លេមេគង្គនិងទន្លេឡានសាងជាងដែលប្រសពចូលគ្នាហើយហូរទៅឥតស្រាក់ស្រាននាលងាចថ្ងៃទី15ខែធ្នូឆ្នាំ1960អាយដាមលីចៅជីប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមិត្តចិនបានទទួលសម្ដេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជាបន្ទាប់ពីស្នេហ៍សំណាលជាមិត្តភាពដែលប្រព្រឹត្តទៅក្រមបរិយាកាសស្និទ្ធស្នាលនិងប្រកបដោយមិត្តភាពវត្តមានក្នុងឱកាសនោះមានសមាជិកគណៈប្រតិភូជនខ្ពស់កម្ពុជាទាំងអស់និងថ្នាក់ដឹកនាំចិនជាច្រើនផងដែរព្រះទស្សនកិច្ចនៃសម្ដេចព្រះនរោត្តមសីហនុនាពេលនេះពិតជានឹងនាំមកនូវស្ថានភាពថ្មីដើម្បីជំរុញកិច្ចសហប្រតិបត្តិការជាមិត្តភាពរវាងប្រទេសយើងទាំងពីរឲ្យជឿនលឿនទៅមុខថែមទៀតនៅវេលារាត្រីនៃថ្ងៃដដែលនោះអាយដាមនាយករដ្ឋមន្ត្រីជូនអេងឡាយនិងលោកជំទាវបានរៀបចំពិធីលៀងសាយភោជដ៏ត្រចះត្រចង់ថ្វាយនឹងជូនជាកិត្តិយសដ៏ខ្ពង់ខ្ពស់ដល់គណៈប្រតិភូចំពោះកម្ពុជាដែលដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុនិងអ្នកម្នាង
ឯកឧត្តមជួនអេងឡាយបានថ្លែងក្នុងឱកាសនោះថាមិត្តភាពសាមគ្គីភាពរវាងប្រទេសយើងទាំងពីរនឹងត្រូវបន្តទៅមុខទៀតនៅគ្រប់ជំនាន់នៅក្នុងឱកាសសំណេះសំណាលគ្នាជាបន្តបន្ទាប់ឯកឧត្តមជួនអេងឡាយនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិននិងសម្ដេចនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជាបានលើកឡើងអំពីប្រពៃណីស្នេហាសន្តិភាពឯករាជ្យភាពនៃប្រជាជនយើងទាំងពីរយើងទាំងអស់គ្នាត្រូវការប្រយាកាសសន្តិភាពនៅទូទាំងពិភពលោកដើម្បីមានឱកាសកសាងប្រទេសរៀងៗខ្លួនប្រទេសយើងទាំងពីរបានប្រកាន់ភ្ជាប់នូវគោលការណ៍សន្តិភាពទាំង5ហើយបានគោរពនូវស្មារតីនៃសន្តិសិទ្ធទីក្រុងបានឌុងដោយឥតងាករីឯកឧត្តមលីចៅជីប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនបានរៀបចំពិធីលៀងសាយភោជដ៏មហោឡារឹកអស្ចារ្យមួយនៅឯសាលមហោស្រពប្រជាជនចិនថ្ងៃនឹងជូនជាកិត្តិយសដល់ខ្ពង់ពស់បំផុតដល់សម្ដេចព្រះនរោត្តមសីហនុនិងគណៈប្រតិភូជនពស់កម្ពុជាដែលជាមិត្តជាទីស្នេហានិងជាទីគោរពរបស់ប្រជាជនចិនឯកឧត្តមប្រធានាធិបតីលីចៅជីបានថ្លែងប្រកាសនៅក្នុងនាមនៃប្រជាជននិងរដ្ឋាភិបាលនៃប្រទេសចិននូវមនោសញ្ចេតនាគោរពស្រឡាញ់ដ៏ស្មោះស្ម័គ្រចំពោះប្រជាជនកម្ពុជាដែលតំណាងដោយគណៈប្រតិភូជនពោះដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុនាពេលនេះឯកឧត្តមថ្លែងបន្តទៀតថាទោះបីជាប្រជាជនចិនមានភារកិច្ចការពារឯករាជ្យភាពប្រទេសជិតខ្លួនក៏ដូចជាភារកិច្ចការពារសន្តិភាពពិភពលោកយ៉ាងណាក៏ដោយក៏យើងខ្ញុំទាំងអស់គ្នាមិនដែលភ្លេចនូវចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការជិតស្និទ្ធជាមួយប្រជាជនកម្ពុជាក្នុងឋានៈជាមិត្តដ៏ស្មោះត្រង់ម្ដងណាឡើយក្នុងព្រះសង្កថាឆ្លើយតបនាពេលនោះសម្ដេចព្រះនរោត្តមសីហនុមានព្រះបន្ទូលថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតដល់ថ្នាក់ដឹកនាំសាធារណរដ្ឋប្រជាមានិតចិននិងប្រជាជនចិនជាទីគោរពដែលបានរៀបចំឡើងនៅពិធីបដិសន្ធារកិច្ចដ៏មហោឡារឹកអស្ចារ្យនេះឡើងព្រះអង្គមានព្រះបន្ទូលបន្តទៀតថាប្រវត្តិសាស្ត្រនឹងចារទុកនូវការគាំទ្រដោយឥតសំចៃរបស់ប្រទេសចិនថ្មីចំពោះបណ្ដាប្រទេសនៅទ្វីបអាស៊ីប្រទេសកម្ពុជាពិតជាមានមោទនភាពជាទីបំផុតដោយបានចងមិត្តភាពជាមួយប្រទេសចិនក្រុមសិល្បករនៃសាធារណរដ្ឋប្រជាមានិតចិនបានសម្ដែងរបាំបុរាណខ្មែរជូនគណៈប្រតិភូជនពោះកម្ពុជាទស្សនាសម្ដេចព្រះនរោត្តមសីហនុនិងអ្នកម្នាងអមដង្ហែដោយសម្ដេចប៉ែននុតឯកឧត្តមភោព្រឹងសម្ដេចញឹកជូឡុងបានស្ដេចយាងនិងអញ្ជើញចូលជួបឯកឧត្តមប្រធានម៉ៅសេតុងមានវត្តមាននៅពេលនោះផងដែរគឺឯកឧត្តមលីចៅជីឯកឧត្តមជូតើឯកឧត្តមជូអេងឡាយនិងបណ្ដាអិស្រាជនជុំកពស់ចិនជាច្រើនរូបទៀត
ជាបន្តមកឯកឧត្តមប្រធានម៉ៅសេតុងបានបើកកិច្ចប្រជុំស្និទ្ធសម្ណាលជាមួយសម្ដេចព្រះនរោត្តមសីហនុក្នុងបរិយាកាសស្និទ្ធស្នាលនិងកក់ក្ដៅជាទីបំផុតគណៈប្រតិភូជនខ្ពស់នៃព្រះជាណាចក្រកម្ពុជាដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុបានយាងអញ្ជើញទៅទស្សនាពិព័រណ៍កសិកម្មនៅសាលពិព័រណ៍ជាតិប្រជាជនរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមិត្តចិនបាននឹងកំពុងស្ដារនិងលើកកម្ពស់បច្ចេកទេសកសិកម្មដោយជំរុញកសាងនូវសិប្បកម្មអាជីវកម្មប្រព័ន្ធធារាសាស្ត្រ